នៅវីដេអូទី4នេះចំណុចសំខាន់ដែលខ្ញុំនឹងបង្ហាញបងប្អូនគឺត្រង់ចំណុចនេះបងប្អូនគ្រាន់តែមូលម៉ៅយកមកដាក់នៅលើសញ្ញាព្រួយមួយនេះមានន័យថា expand panel គឺជាការបង្ហាញចេញរាល់នៅ option ដែលមាននៅក្នុង panel មួយហ្នឹងពេលខ្ញុំคลิกនៅលើវានឹងបង្ហាញរាល់នៅទិន្នន័យទាំងអស់នៅក្នុង panel ហ្នឹងឧទាហរណ៍ panel មួយឈ្មោះ history ដែលខ្ញុំបានคลิกមួយទៀតនៅត្រង់ចំណុចនេះនៅពេលដែលខ្ញុំคลิกនៅលើវាអត់ expand ទៀតទេវាប្រកាសជា collapse វាទៅក្នុង collapse មានន័យថាវានឹងរួញចូលទៅខាងក្នុងដើម្បីបង្ហាញវាឲ្យទៅជាលក្ខណៈ icon វិញឧទាហរណ៍ថាពាក្យ color swatches style វាអត់បង្ហាញជាលក្ខណៈ tab អញ្ចឹងហើយមិនឲ្យយើងឃើញលក្ខណៈអញ្ចេះទេគឺវាគ្រាន់តែបង្ហាញជាលក្ខណៈ icon ឲ្យយើងឃើញពេលដែលខ្ញុំคลิกលើវាមួយខ្ញុំនឹងឃើញពាក្យថា color swatches និង style ពេលដែលខ្ញុំ collect ទៅជា icon វានឹងបង្ហាញជាលក្ខណៈតែ icon នោះទេវាមិនបានបង្ហាញរាល់នៅ option function របស់ tab នីមួយៗនោះឡើយដូចគ្នាដូចជា adjustment mask layer channel និង path ពេលដែលខ្ញុំคลิกនៅលើវាមានន័យថាបើខ្ញុំចង់បង្ហាញវាឲ្យចេញវិញគឺមានន័យថា expand ពេលដែលខ្ញុំคลิกនៅលើវាមួយវានឹងបង្ហាញរាល់នៅទិន្នន័យទាំងអស់ដូចមិញមានដូចអីគេ color swatches និង style ចឹងនៅពេលដែលខ្ញុំคลิกនៅលើវាលែងចេញជា icon ហើយវាចេញជាលក្ខណៈ tab ទៅវិញឧទាហរណ៍ថា color ខ្ញុំคลิกលើ color swatches ខ្ញុំคลิกលើ swatches style ខ្ញុំចុចលើ style ហ្នឹងប៉ុន្តែនៅពេលដែលយើង collapse វាចូលវិញយើងคลิกនៅលើពាក្យថា color វាចេញ color យើងចុចពាក្យថា swatches វានឹងបដូរទៅជា swatches style វាដូរទៅជា style ដូចគ្នា adjustment ក៏វាដូរទៅជា adjustment mask ក៏វាដូរទៅជា mask layer ក៏វាដូរទៅជា layer channel និង path អូខេអញ្ចឹងមានន័យថាយើងអាចជ្រើសរើសតាមតម្រូវការរបស់យើងមួយទៀតចំណុចដែលសំខាន់វាមាន2ជួរអញ្ចឹងវាធ្វើឲ្យយើងខាតនៅ space របស់យើងនៅក្នុងការកាត់ត design អញ្ចឹងចំណុចដែលយើងចង់ចុចវាចេញគឺនៅត្រង់នេះយើងយកមកយើងមកដាក់ឲ្យចំសញ្ញាដែលមានបន្ទាត់ត្រី2ជួរហ្នឹងคลิกលើវាឲ្យជាប់ហើយទាញវាអស់មកក្រោមដាក់ឲ្យជាប់ទៅនឹង tab របស់គេខាងក្រោមហើយយើងដកមកចេញអញ្ចឹងពេលនោះវានឹងរត់ចូលទៅជាប់តែមួយជាមួយនឹង tab ជួរខាងលើនេះក៏ដូចគ្នាដែរយើងអាចដកចេញនៅ tab ណាមួយក៏បានបងប្អូនឃើញមានកន្លែងជួរនេះមួយនិងជួរនេះមួយនិងជួរលើទៀតអញ្ចឹងបងប្អូនអាចដកវាចេញបានគ្រាន់តែคลิกនៅលើវាហើយទាញវាចេញយកទៅដាក់កន្លែងណាមួយដែលបងប្អូនចង់បានឧទាហរណ៍ថាបងប្អូនចង់បានកន្លែងនេះបងប្អូនដាក់ចូលកន្លែងនេះមកហើយបងប្អូនបន្លែងវាទៅអញ្ចឹងវានឹងរត់ទៅជា tab ពីរជួរអញ្ចឹងខ្ញុំចង់ទាញtab មួយនេះខ្ញុំដាក់នៅខាងក្រោមមួយនេះវិញអញ្ចឹងក៏អាចបានដូចគ្នាខ្ញុំអាចទាញវាឲ្យចេញជា3 tab ក៏បានអញ្ចឹងការ move workspace វាមានចំណុចច្រើននៅពេលដែលបងប្អូនទាញឲ្យចេញជា3 tab សញ្ញាព្រួយ collapse ហើយនិង expand គឺមាន3ដែរពេលដែលបងប្អូនคลิก1វានឹង expand 1คลิกលើ2វានឹង expand 2คลิกលើ3វានឹង expand 3ប៉ុន្តែបើសិនជាការរៀបចំ workspace បែបនេះគឺវាប្រកាសជាមានភាពលំបាកពីព្រោះថាផ្ទាំងដែលយើងនឹងត្រូវ design គឺប្រកាសជាសល់តូចអញ្ចឹងអ្វីដែលខ្ញុំ recommend ចង់ឲ្យបងប្អូនធ្វើគឺបងប្អូនត្រូវតែយកវាមកដាក់ឲ្យនៅតែមួយជួរបានហើយคลิกមកដាក់ចូលคลิกមកដាក់ចូលនឹងដាក់ចូលឲ្យទៅជាមួយជួរវិញនៅពេលដែលបងប្អូន expand វាចេញវាប្រកាសជានៅតែមួយជួរក៏ដូចគ្នាដែរបងប្អូនអាចផ្លាស់ទី style មកចូលនៅក្នុង adjustment និង mask បានគ្រាន់តែបងប្អូនយកមកคลิกនៅលើ style ហើយទាញវាយកទៅដាក់ឲ្យចំកន្លែងណាដែលបងប្អូនចង់បានហើយយើងដកមកចេញពេលនោះ style វានឹងរត់ចូលទៅក្នុង tab ជាមួយនឹង adjustment mask ពេលនោះ style នឹងរត់ចូលទៅក្នុង tab ជាមួយនឹង adjustment និង mask ក៏ដូចគ្នាដែរ color ខ្ញុំអាច move color យកទៅដាក់នៅខាងលើហើយដកចេញមានន័យថាខ្ញុំចង់ដំណើរការឲ្យវាមាន color និង history ប៉ុន្តែ history ខ្ញុំអត់ចង់នៅខាងមុខខ្ញុំគ្រាន់តែចុចវាឲ្យជាប់ខ្ញុំ scroll វាមកគៀន
គឺ color នឹងរត់ទៅខាងមុខដោយឯងដូចគ្នា path ខ្ញុំអាចទាញមកកណ្ដាលហើយក៏ខ្ញុំអាចទាញមកខាងមុខបានដែរខ្ញុំក៏អាចទាញយក style មកដាក់ខាងមុខបានដល់ពេលដែលខ្ញុំទាញមកហើយ adjustment រត់ទៅខាងគៀនខ្ញុំបំលែង mouse អញ្ចឹងមានន័យថាការរៀបចំ workspace គឺអាស្រ័យនៅលើយើងចង់បានដល់របៀបណាប៉ុន្តែការរៀបចំបែបនេះគឺវាធ្វើឲ្យមានលក្ខណៈសាមញ្ញពីព្រោះថាខ្ញុំចង់ឲ្យបងប្អូនរៀបចំ workspace ដោយខ្លួនឯងគឺយកតាមតម្រូវការណាដែលបងប្អូនចង់បានពេលដែលយើងបើកវាមកច្រើនវាធ្វើឲ្យចង្អៀតអញ្ចឹងខ្ញុំ recommend ចង់ប្រាប់បងប្អូននៅចំណុចនេះបងប្អូនក៏យក mouse មកលើពាក្យថា window បងប្អូននឹងឃើញកន្លែងសញ្ញាគ្រីសនេះហើយដែលបញ្ជាក់ថាវាជាស្អីបងប្អូនមើលកន្លែងនេះវាថា history បងប្អូនចូល window ហើយមើលពាក្យថា history ពេលដែលបងប្អូនដកគ្រីសចេញ history នឹងបាត់ចេញពី tab របស់យើង style វានឹងបាត់ចេញពី tab របស់យើងអញ្ចឹងយើងអាចបិទនិងបើកតាមតម្រូវការរបស់យើងបានឧទាហរណ៍ថា path ខ្ញុំអាច delete path swatches ខ្ញុំអាចដក swatches បានអញ្ចឹងផ្ទាំង workspace របស់ខ្ញុំនឹងទៅបានបាត់ពីគៀននេះបាត់ហើយឧទាហរណ៍ថាខ្ញុំចង់បានមកវិញខ្ញុំចុច swatches ចុច path យក adjustment នឹងមានច្រើនទៀតដែលបងប្អូនអាចបង្ហាញវាបាន animation នៅពេលដែលបងប្អូនចង់ឲ្យវាមកដូចដើមបងប្អូនគ្រាន់តែចូល window យកពាក្យថា workspace ហើយយកពាក្យថា reset essential មានន័យថាបងប្អូនคลิกនៅលើចំណុចនេះដែរហើយយកពាក្យថា essential ដូចគ្នាអូខេឥឡូវខ្ញុំចុចយក window workspace reset essential អញ្ចឹងវានឹងរត់មកត្រង់ទីដើមមួយវិញក៏ដូចគ្នាដែរនៅចំណុចត្រង់កន្លែង toolbar នេះគឺជាកន្លែងមួយដែលអាចអនុញ្ញាតឲ្យយើងប្រើប្រាស់នៅឧបករណ៍សម្រាប់កាត់តរូបភាពបានបងប្អូនក៏អាច move វាចេញពីកន្លែងនេះបានដែរដោយបងប្អូនគ្រាន់តែ click នៅលើវាហើយទាញវាចេញមកបងប្អូនដាក់ឲ្យចូលនៅចំចំណុចណាដែលបងប្អូនចង់បានអញ្ចឹង tool វានឹងរត់មកនៅខាងគៀនវិញដូចគ្នាចំណុចកន្លែង collapse ហើយនឹង expand បងប្អូនគ្រាន់តែ click នៅលើមួយអញ្ចឹង tool ទាំងអស់នឹងរត់ទៅជាពីរជួរវិញខ្ញុំ click លើវិញដូចគ្នានៅត្រង់ចំណុចកន្លែង control toolbar គឺជា panel មួយដែលបង្ហាញរាល់នៅមុខងាររបស់ tool នីមួយៗពេលដែលខ្ញុំ click នៅលើ tool ណាមួយមាននឹងផ្លាស់ប្ដូរដើម្បីឲ្យមក workspace ដូចដើមខ្ញុំ click ពាក្យថា reset អញ្ចឹងនៅវីដេអូទី5ខ្ញុំនឹងបង្ហាញបងប្អូនអំពីថាតើគួរតែកំណត់ផ្ទាំងសន្លឹកការងាររបស់យើងដោយរបៀបណា